bà xung group nâng chụp số bóng máy bóng ôn tao khi cầm xóm đỏ sòng dọc ở tập bọt mũi để tê tông tới nâng sai chi vật nơi Carolina nơi khăn nông Prote Korea càng trướng đã lúc nè mình nực sman đòn xóm sờ mai ông pi Prote mũi đã nè ai trời bàn xóm lạp đời xa tại mưa phép chôn bờ Prote còn lại mũi đại chi vật to luôn rồi bỏ mê được nóm cứ chuột nâng prey sai dạng lắng rồi hốt đỏ đập từ đôi chia sách rương phép chônนี่คือชีตึกได้มวยได้ประชาชนรอบเลียนเนี่ยก็ปงตายอดเคลียนขณะได้เมดังนอมระบอบปูเกรู้เนอโดยสดาจิมวยนังจนห่อไอกจนรถยนต์ประนัดนังกองทอบสำงัดหายเมียนสเตรสอาสาจำบำราโสมสภากรมหมอกการประเทศโกเรข้างเชิงประเทศได้บัดจิตละอบ่มพดในเลือแผ่นใดเนื้อที่โนประชาชนมาไปปรามเลียนเนี่ยรู้เนอโดยเจียนเนี่ยโตในขนมประเทศระบอบปูเกโดยตัวโดยเตอร์บานกัดประดับอมปีพิภพโลกกลายเตียงสรงแต่อาจกำบังได้กู้อ้อยไผ่คลายเอาไว้คลาได้เละเนอปีกลายจุนเชียงในนกนี้ได้โปปิงแต่โดยอาจกำบังหอยแต่เรื่องปิดในระเบียบได้เมดักนอมระบอบปูเกรู้เนอขณะได้ประชีจนระบอบปูเกร้องตกเวทเนียอย่างน้าประเทศโกเรข้างเชิงเตอร์บานกรุบกรองโดยเมดักนอมปฏิกาชกูดบอมพอดมันเนี่ยในขนมพิภพโลกคือเชียบรอมันเนี่ยได้ชีวิตตัวคล้วนระบอกกอดนั่งเทวเอาเนียบเชปาลประสันบันเนี่ยจองดังงอมเปียไว้ได้ปิดจิกาล่างในขนมประเทศได้เมียนสมงัดบอมพอดระบอบพิภพโลกส้มในจิมวยยืงรอหูดจอบดำนานี้นั่งบังหายเนี่ยในเรื่องได้นั่งเอาเนี่ยนักพยาบาลมันนักสมานดอลตีมวยประเทศมวยได้โดยติจิกุกประเทศโกเรขังเชิงสันทัดในอาซีโบเปียกันกับเปียกันดาขังเชิงในอุปทวีปโกเรประเทศนี้มีตุ่มห่มประหายเชียมวยแสนปีเมินกิโลเมตรกะเรได้ทั่วเอาเมียนตุ่มห่มประหายโดยเชียประเทศอังกฤษเมียนประชาชนประหายเชียมาภัยปรามเลียนเนี่ยรุ่นเนอติโนปนแต่ปูเกประหายเชียรุ่นเนอในเลอพบเซงโดยซาแต่ปูเกเตอร์บานกัดประดับองปีไปพบโลกแตงสรงประเทศนี้เมียนปรมแดนได้จัวประเทศจันเพียขังเชิงโรซีไอสานนังโกเรขังตะบงเพียขังตะบงเราเวียงประเทศโกเรขังเชิงนังโกเรขังตะบงเมียนปรมประตูกรูธนะบอมพดมวยในเลอแผ่นใดได้หายท้าดีอมสัดปรุมได้นี่โบปิงแต่ดอยตีเฮียนได้เพราะหานังอาวุธจอมเตอขเนียเตอวิงเตอโมกมาเผยบนเมาขนมมือทั้งไงเตอตายกรุบขเนียในขนมประเทศโกเรข้างเชียงนี่เย่พิซาโกเรหายรอดบาลบังคอมเอากรุบขเนียเฟื่อตามการในนมใบปฏิการระบบปุเกในลัทธิกุมณีป้อนตายการหายทากุมันนี้คือจีเรื่องมวยกล้วยอสมนาวไปโปรเวียจิกาปิดกรอนแต่จีนก็มวยได้กรัวซาแต่มวยบานกรุบกรองอระยะเปเจียงจัดสับชน้ำโดยสดาให้นังมาจากสตรีเพราะเทโกเรข้างเชิงมีนจุงทมอหนังได้อย่างขนมได้ป้อนตายประเทศนี้มีนเพียบไอเก้าหนังเตอร์บานกรุบกรองมันละอเป็กในขนมการูรอกปีทนเทียนต่างโลจุ่มนัวอ้อยกาสร้างซองเศรษฐกิจปิดรัฐบาลจำนายลุยเตียงอ้อระบอกล้วนแต่เลืออาวุธนึ่งการเดสากรุซากรุบกรองอ้อยรูเนอร์ในขนมเพียบประนัดตีปีดำบอลสงครามเตยจีรวดได้กู้ไอภัยขลายมนุษย์พิจารณามันดังทาประเทศโกเรขังเชิงทลบเตยจีพนัยขังเชิงในประเทศโกเรธรรมดาบรรทบอมปีสงครามโลกเลิกตีปีบานบรรจบสหภาพโซเวียตบานกันกับดับบอลขังเชื้อขณะแดดอเมริกกรุบกรองดับบอลกันตะบงกาใบใจนี้กู้แต่เจียบรรดาอาซอนปนตายวิบานคลายแต่เจียอาจันไตรเนเปได้เพียกี้เตียงปีมันอายปรงเปลี่ยนเคลียแต่เลอระเบียบบังร่วมประเทศหลังวิงในช่วงปีปอนประบุน150ประเทศโกเรขังเชิงบานเฉลียนเปลี่ยนโกเรขังตะบงจับดามสงครามดอสหามวยได้บานสำหรับมนุษย์รบลิเนียสงครามบานบรรจบจิตประการในช่วงปีปอนประบุน150ปนตายตามปัจจัยกเตประเทศต่างปีในขนมสงครามสอบไงปีปรูพวกเก
គ្រាន់តែបានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងបញ្ចប់ការបាញ់ប្រហារនិងមិនមែនសន្ធិសញ្ញាសន្តិភាពពិតប្រាកដទេបន្ទាប់ពីសង្គ្រាមបរមអ្នកដែលមានឈ្មោះថាគីមអ៊ីលសុងបានកាន់កាប់ប្រទេសកូរ៉េខាងជើងទាំងស្រុងគាត់មិនត្រឹមតែចង់ក្លាយទៅជាមេដឹកនាំធម្មតាប៉ុណ្ណោះទេគាត់ក៏ចង់ត្រូវបានគេគោរពគាត់ដូចជាព្រះគីមអ៊ីសុងបានបង្កើតប្រព័ន្ធមួយដែលគ្រួសាររបស់គាត់នឹងគ្រប់គ្រងរហូតហើយគ្រប់គ្នាផ្សេងទៀតនឹងក្លាយជាទាសករនៃពួកគេនៅពេលដែលគីមអ៊ីលសុងស្លាប់នៅឆ្នាំ1994កូនប្រុសរបស់គាត់គីមជុងអ៊ីលបានកាន់កាប់អំណាចគីមជុងអ៊ីលឈួតទាំងស្រុងនិងរស់នៅក្នុងរបៀបរស់នៅដែលគួរអស់សំណើចបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិនៅពេលដែលគាត់ស្លាប់នៅឆ្នាំ2011កូនប្រុសរបស់គាត់គីមជុងអ៊ុនបានក្លាយទៅជាមេផ្ដាច់ការថ្មីហើយគាត់ឈួតដូចជាឪពុកនិងជីតារបស់គាត់ដែរទី3ជីវិតឈួតនៃគីមជុងអ៊ីលគីមជុងអ៊ីលដែលគ្រប់គ្រងប្រទេសកូរ៉េខាងជើងពីឆ្នាំ1994ដល់ឆ្នាំ2011បានរស់នៅដូចជាគ្មានមេផ្ដាច់ការណាម្នាក់នៅក្នុងប្រវត្តិសាស្ត្រខណៈដែលប្រជាជនរបស់ពួកគាត់កំពុងតែបរិភោគស្មៅដើម្បីរស់រានមានជីវិតឈួតនេះរស់នៅក្នុងភាពប្រណិតដែលគួរឲ្យមិនគួរឲ្យជឿជាមួយនឹងទម្លាប់ផ្ទាល់ខ្លួនដ៏កខ្វក់បំផុតដែលអ្នកបានធ្លាប់បានឮគីមជុងអ៊ីលជាប់ចិត្តទៅនឹងភាពយន្តដែលមានបណ្ដុំផ្ទាល់ខ្លួនលើសអំពី 20,000 DVD និងភាពយន្តប៉ុន្តែនេះគឺជាផ្នែកឈួតគាត់ពិតជាបានចាប់ចម្រិតអ្នកដឹកនាំភាពយន្តល្បីមួយរូបរបស់កូរ៉េខាងត្បូងនិងប្រពន្ធរបស់គាត់ដែលជាតារាសម្ដែងនៅក្នុងទសវត្សរ៍ឆ្នាំ1970ហើយបានបង្ខំឲ្យពួកគេធ្វើភាពយន្តឲ្យគាត់អស់រយៈពេល8ឆ្នាំគាត់បានរក្សាពួកគេជាអ្នកទោសផ្ទាល់ខ្លួនរបស់គាត់គ្រាន់តែដើម្បីធ្វើភាពយន្តសម្រាប់ការកម្សាន្តរបស់គាត់រឿងគួរឲ្យភ័យខ្លាចបំផុតអំពីគីមជុងអ៊ីលគឺក្រុមកម្សាន្តរបស់គាត់គឺជាក្រុមសម្ងាត់នៃស្ត្រីដ៏ស្រស់ស្អាតប្រហែលជា 2000 នាក់ដែលមានតួនាទីតែមួយគត់គឺបម្រើគាត់និងមិត្តភ័ក្តិរបស់គាត់ស្ត្រីទាំងនេះត្រូវបានជ្រើសរើសនៅពេលដែលពួកគេនៅក្មេងហើយត្រូវបង្ខំឲ្យបម្រើមេដឹកនាំនៅក្នុងរបៀបដែលធ្វើឲ្យចិត្តរបស់អ្នកប្រែប្រួលអ្នកខ្លះគឺជាអ្នករបាំអ្នកខ្លះគឺជាអ្នកចម្រៀងប៉ុន្តែភាគច្រើនអ្នកគឺជាទាសករផ្លូវភេទសម្រាប់ក្រុមអ្នកគ្រប់គ្រងគីមជុងអ៊ីលមានប្រពន្ធនិងស្រីក្រៅច្រើនអ្នកប៉ុន្តែគាត់បានរក្សាទំនាក់ទំនងទាំងនេះជាសម្ងាត់គាត់មានកូនច្រើនអ្នកជាមួយស្ត្រីផ្សេងៗគ្នាដោយធ្វើចំពោះពួកគេដូចជាមេដោះកូនផ្ទាល់ខ្លួនរបស់គាត់ស្ត្រីដែលបង្កើតកូនឲ្យគាត់ត្រូវបានផ្ដល់ផ្ទះល្វែងប្រណិតនិងលុយប៉ុន្តែពួកគេមិនអាចចាក់ចែងឬនិយាយអំពីទំនាក់ទំនងរបស់ពួកគេបានទេបុរសឈឺពេលនេះគាត់បានចំណាយលុយរាប់លានដុល្លារទៅលើប្រណិតផ្ទាល់ខ្លួនខណៈដែលប្រជាជនរបស់គាត់អត់ឃ្លានគាត់មានវិមានរាប់សិបអំនួតឯកជនជាមួយនឹងរថយន្តទំនើបគ្រឿងសព្វាវុធនិងសំបីតែកោះឯកជនផ្ទាល់ខ្លួនដែលគាត់រៀបចំពិធីជប់លៀងផ្សេងៗក៏មានដែរគាត់នាំចូលអាហារនិងភេសជ្ជៈថ្លៃបំផុតពីជុំវិញពិភពលោកខណៈដែលប្រជាជនកូរ៉េខាងជើងធម្មតាកំពុងស្លាប់ដោយសារតែភាពអត់ឃ្លានទី4របៀបរស់នៅសម័យទំនើបដ៏ឈួតរបស់គីមជុងអ៊ុនគីមជុងអ៊ុនគឺជាមេដឹកនាំបច្ចុប្បន្នដែលបន្តប្រពៃណីគ្រួសាររបស់គាត់ក្នុងការរស់នៅដូចជាស្ដេចឈួតម្នាក់ខណៈដែលប្រជាជនរបស់គាត់ទទួលរងទុក្ខប៉ុន្តែគាត់បាននាំភាពឈួតទៅកាន់កម្រិតថ្មីជាមួយនឹងរបៀបដែលរស់នៅសម័យទំនើបរបស់គាត់ដែលនឹងធ្វើឲ្យតារា Hollywood ចំណែនគីមជុងអ៊ុនជាប់ចិត្តទាំងស្រុងទៅនឹងភាពប្រណិតនិងការចំណាយប្រាក់មួយចំនួនដ៏អស្ចារ្យទៅលើការកម្សាន្តផ្ទាល់ខ្លួនគាត់មានយន្តហោះឯកជនច្រើនគ្រឿងអលង្ការប្រណិតនិងបណ្ដុំរថយន្តថ្លៃៗដែលរួមមាន Ferrari, Mercedes និងសូម្បីតែ Limousine ដែលមានគ្រឿងការពារនេះគឺនៅក្នុងប្រទេសមួយដែលមនុស្សភាគច្រើនមិនដែលឃើញរថយន្តនេះសោះដូចជាឪពុករបស់គាត់ដែរគីមជុងអ៊ុន
có rẽ xa nơi crom cầm giảm tỏ luôn ở bỏ quạtในสเตรสะอาดสเตรទាំងនេះត្រូវបានជ្រើសរើសអំពីទូទាំងប្រទេសដោយផ្អែកទៅលើរូបរាងរបស់ពួកគេនិងត្រូវបានបង្ខំឲ្យបម្រើមេដឹកនាំនិងក្រុមខាងក្នុងរបស់គាត់ជាច្រើនអ្នកជាយុវវ័យដែលនៅពេលដែលពួកគេត្រូវបានជ្រើសរើសហើយក៏ត្រូវបានពួកគេបាត់អំពីគ្រួសាររបស់ពួកគេរហូតបម្រើនៅវិមានរបស់មេដឹកនាំគីមចុងអ៊ុនបានរៀបការជាមួយស្ត្រីម្នាក់ដែលមានឈ្មោះថារីសូលជូតាំងពីឆ្នាំ2009ប៉ុន្តែគាត់ក៏រក្សាស្រីក្រៅច្រើនទំនាក់ទំនងជាសម្ងាត់ផងដែរប្រពន្ធរបស់គាត់កម្របង្ហាញខ្លួននៅទីសាធារណៈហើយនៅពេលដែលនាងបង្ហាញខ្លួននាងតែងតែស្លៀកពាក់យ៉ាងល្អហើយញញឹមប៉ុន្តែមនុស្សដែលរត់ចេញអំពីប្រទេសកូរ៉េខាងជើងបាននិយាយថានាងក៏ជាទាសករដែរផ្នែកដែលគួរឲ្យខ្ពើមបំផុតគឺថាគីមចុងអ៊ុនបានរៀបចំពិធីជប់លៀងដ៏ធំនៅវិមានរបស់គាត់ជាមួយនឹងស្រាដែលនាំចូលនិងអាហារដែលកម្រនិងការកំសាន្តគណៈដែលប្រជាជនរបស់គាត់អត់ឃ្លានខ្លាំងរហូតដល់បរិភោគសម្បកឈើក៏មានគាត់មានចុងភៅហោះចូលពីជុំវិញពិភពលោកដើម្បីរៀបចំអាហារពិសេសគណៈដែលប្រជាជនកូរ៉េខាងជើងធម្មតាទទួលបានស្រូវពី3ស្លាបរបាយការណ៍ស៊ើបអង្កេតបានបង្ហាញថាគីមចុងអ៊ុនចំណាយទៅលើ$300 លានក្នុងមួយឆ្នាំគ្រាន់តែទៅលើប្រណិតផ្ទាល់ខ្លួនគណៈដែលប្រជាជនកូរ៉េខាងជើងធម្មតារកបានតិចជាង$2នៅក្នុងមួយថ្ងៃទី5ជីវិតសម្រាប់ប្រជាជនធម្មតាគណៈដែលគីមចុងអ៊ុនរស់នៅដោយស្ដេចប្រជាជនកូរ៉េខាងជើងធម្មតារស់នៅក្នុងលក្ខខណ្ឌដែលពិបាកជឿនៅក្នុងសតវត្សទី21មនុស្សភាគច្រើននៅកូរ៉េខាងជើងរស់នៅក្នុងផ្ទះល្វែងតូចៗរងាដោយមិនមានកម្ដៅអគ្គិសនីមានកម្រិតនឹងការនិងជារឿយៗគ្មានទឹកហូរប្រជាជនកូរ៉េខាងជើងធម្មតាប្រជាជនកូរ៉េខាងជើងមធ្យមខ្ពស់ជាងប្រជាជនកូរ៉េខាងត្បូងប្រហែលជា2អ៊ីងដោយសារតែសារធាតុចិញ្ចឹមមិនល្អនិងភាពអត់ឃ្លានស្ទើរគ្រប់ពេលមនុស្សជាច្រើនដែលមិនមានអាហារគ្រប់គ្រាន់ពេញមួយជីវិតរបស់ពួកគេទេអាហារធម្មតាមួយអាចជាចានស្រូវតូចមួយជាមួយនឹងបន្លែមួយចំនួនប្រសិនបើពួកគេមានសំណាងសាច់គឺកម្រខ្លាំងបាទចាំមិនដែរពុកម៉ែបងប្អូនអរគ្នាបន្តពីបានស្ដាប់នៅតបដែលតតងទៅនឹងខ្សែជីវិតរបស់ប្រជាជនដែលរស់នៅកូរ៉េខាងជើងបាទចុះសូមបញ្ចប់នៅតបនេះតែតំណែងសិនបងប្អូនមិនទាន់បានចុច Subscribe បាទសូមចុច Subscribe បើទូបាននៅតបផ្សេងៗទៀតបាទសូមអរគុណនិងសូមគោរពលា